ស្វាគមន៍ជាថ្មីកម្មកាន Channel សាក់លបងលោកអ្នកកំពុងទស្សនាវីដេអូស្ដីពីតើហេតុអ្វីបានជាយើងចុច Subscribe គេហើយគេមើលមិនឃើញយើងហើយហេតុអ្វីបានជាគេចុច Subscribe យើងហើយយើងក៏មើលមិនឃើញគេថាគេថា Channel របស់គេហ្នឹងគឺចុច Subscribe យើងរបស់យើងឬក៏ Channel របស់យើងចុចទៅ Subscribe ទៅលើ Channel របស់គេថាមូលហេតុមកពីអ្វីអញ្ចឹងកុំឲ្យខាតពេលយើងចាប់ផ្ដើមទស្សនាទាំងអស់គ្នាបាទមូលហេតុចម្បងដោយសារតែបែបនេះដោយសារតែលើ account របស់អ្នកចុច subscribe របស់គាត់ហ្នឹងគាត់បិទកន្លែងមុខងារគឺមុខងារនៅ keep my បាទកន្លែង keep my subscription private បាត្រង់ចំណុចហ្នឹងហើយដែលធ្វើឲ្យអ្នកដែលគាត់ចុចមកកាន់ channel របស់យើងគឺយើងមើលមិនឃើញគាត់ហើយបើយើងដាក់អញ្ចឹងដូចគ្នាយើងចុចទៅកាន់ channel របស់គាត់គឺអត់ឃើញដូចគ្នាអ្នកខ្លះគាត់ចូលទៅគាត់ចង់មើលក៏មិនឃើញទោះបីជាមើលដោយរបៀបនេះក៏ដោយបាទចាំមើលទាំងអស់គ្នាទោះបីជាមើលដោយរបៀបនេះក៏ដោយឧទាហរណ៍ថាសមាជិកនៅក្នុងក្រុមSub YouTube Sub on Screenshot ហ្នឹងណាយើងចូលមកកន្លែងពាក្យថា community បាទហើយរកពាក្យថា subscriber ឡើងហ្នឹងហើយយើងមើលកន្លែងនេះឃើញទេមូលហេតុនេះបានជាអ្នក channel ទាំងនោះយើងមើលឃើញដោយសារ channel របស់គាត់បើកមុខងារគឺបើកមុខងារទៅអ្នកដកអានេះចេញហើយបើកអានេះដកអានេះចេញហើយបើកអានេះបាទគាត់ដកអានេះចេញបើកអានេះហើយចុច save អាហ្នឹងបាន channel ទាំងអស់ហ្នឹងដែល subscribe មកលើ channel របស់អ្នកទាំងអស់គ្នាហ្នឹងឃើញហើយអ្នកទាំងអស់គ្នាគឺអញ្ចឹងដែរបើសិនជាយើងដកអានេះចេញ keep all my subscription private ហើយដាក់ចុចអានេះ tick មួយមកចុច save អាហ្នឹងគឺចេញដូចពួកគេយ៉ាងដែរក៏ប៉ុន្តែបើសិនជាយើងអត់ដាក់ទេគឺវាអត់ចេញប៉ុន្តែអ្នកទាំងអស់គ្នាអាចឆ្លើយថាហើយចុះអាចំនួន subscribe ចំនួនហ្នឹងគឺជាការបង្ហាញប្រាប់ឲ្យដឹងថា subscribe ប្រមាណមែនប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាធ្វើការចុចទៅកាន់ channel ទៅទីហោថារាប់ channel ទាំងអស់ហ្នឹងឲ្យគ្រប់337 subscribe ហ្នឹងគឺអត់បានទេអត់ឃើញទាំងអស់ទេណាដោយសារអីដោយសារតែ channel ខ្លះហ្នឹងគឺដាក់ private នៅតែម្ដងនេះ private ណាញ៉ា private ជាងទាំងអស់ហើយចំណុចមួយទៀតដែលអ្នកទាំងអស់គ្នាមិនឃើញដែរណាបាទកន្លែងហ្នឹងឧទាហរណ៍ថា channel សាក់លបង TV ខ្ញុំធ្វើការបិទបាទធ្វើការបិទកន្លែងហ្នឹងនៅពេលដែលសមាជិកខ្លះគាត់ចូលមកកាន់ channel ឧទាហរណ៍ថាគេគាត់ចុច subscribe នៅ channel របស់ខ្ញុំណាបាទដល់ហើយខ្ញុំចុចរបស់គាត់វិញប៉ុន្តែគាត់មិនឃើញដូចស្អីលើហោពាក្យកន្លែង channel បន្ទាប់មកក៏គាត់ចូលមកកន្លែងនេះកន្លែងហ្នឹងគាត់មើលពាក្យថា subscription ក៏អត់មានទេអត់មានតែម្ដងបាទអត់មានទេអញ្ចឹងអ្នកខ្លះទៀតគាត់មិនយល់គាត់មិនដឹងពីគោលការណ៍របស់ YouTube ថា YouTube មានមុខងារមិនខ្លះអញ្ចឹងគឺគាត់អត់ដឹងគឺគាត់ចាប់ដើមឆេវឆាវការខឹងអីអញ្ចឹងណាប៉ុន្តែបើសិនជាខ្ញុំធ្វើការបើកដកអានេះបើកអានេះ Subscribe នេះធួ Channel ទេណាហើយខ្ញុំចុច Save បាទដាក់មុខងារហ្នឹងទៅ Activity របស់យើង Activity Feed ដែរនៅ Privacy ខ្ញុំបើកអញ្ចឹងហើយណា
បន្ទាប់មកគឺខ្ញុំចូលមកកាន់ Legendary នេះវិញនេះចាំមើលខ្ញុំធ្វើការ refresh ធ្វើការ refresh ឲ្យបើទីឲ្យតាខ្ញុំចង់ដឹងថា Channel សាក់លបងនោះ Subscribe ទៅកាន់ Channel ណាខ្លះបាទអរគុណស្រ័យធ្វើការ refresh វាអូខេឃើញហើយកន្លែង Subscription នោះមកទាំងអស់មានន័យថា Channel ដែលខ្ញុំធ្វើការចុច Subscribe តើគេជាពិសេសគេចុចមក Subscribe មកខ្ញុំឬក៏ឧទាហរណ៍ថា channel ហ្នឹងជា channel ផ្សេងនេះខ្ញុំចង់ដឹងថា channel សាក់លបងនេះ subscribe ទៅកាន់ channel ណាខ្លះបាទនេះអញ្ចឹងមានន័យ channel សាក់លបងជួយ subscribe ទៅកាន់ channel ឯងសបាយមីឌាស្អីស្អីច្រើនណាស់នេះឃើញទេបាទស្វាយរកស្អីស្អីនឹងឃើញទេហ្នឹងមើលឃើញក៏ប៉ុន្តែបើសិនជាយើងអត់បើកទេយើងអត់មានពាក្យនេះអាកន្លែងនេះជាមួយយើងយកពាក្យ all បាទ all អញ្ចឹងវាចាញ់មកប្រមាណដែលយើងបង្ហាញប៉ុណ្ណេះទេប៉ុន្តែសំខាន់យើងចុចឡើងហ្នឹងមើលពាក្យថា subscriptionបាទអញ្ចឹងគឺមានតែម្ដងគឺមានឡើងអ្នកណាដែលចុចសាប់មានទាំងអស់ហើយនៅពេលដែលអនឆាណែលណាមួយដែលកើតមកងារហ្នឹងដាក់បើកមុខងារកន្លែងនេះទាំងអស់ឃីបដកអធិកនឹងចេញបើកនេះចេញនៅពេលដែលចុចទៅកាន់ឆាណែលណាមួយគឺបង្ហាញទាំងអស់ហើយអ្វីដែលសំខាន់នៅពេលដែលចូលមកមើលកន្លែងនេះក៏ឃើញដែរវាអាចបង្ហាញតែ20ម៉ោងអញ្ចឹងរីសាល់ណា20ម៉ោងនឹងបង្ហាញក្រោយៗអញ្ចឹងនិយាយជូនទៅហើយជាង20ម៉ោងអញ្ចឹងចាប់ដាំលូតទៅនឹងបង្ហាញតែម្ដងបាទនេះគេដាក់ថា only subscriber who share their subscription publicly a sound មានន័យថាអ្នកដែលចុច subscribe លើ channel របស់យើងលូតត្រាតែគាត់បើកនៅមុខងារកន្លែងនេះដកនឹងចេញបើកនេះបាទអញ្ចឹងបានឃើញនៅលើនេះទាំងអស់ប៉ុន្តែបើសិនជាគាត់យក private ទេគឺអត់ឃើញតែម្ដងបាទនេះគឺជាអ្វីដែលខ្ញុំចង់បង្ហាញដល់អ្នកទាំងអស់គ្នាឲ្យបានដឹងកុំឲ្យមានការភ័ន្តហើយនឹងយល់ច្រឡំបាទមិនផំយកច្រឡំថាធ្វើអីមិនកើតអីមិនកើតនឹងបាទហើយនឹងបង្ហាញហើយក្នុងករណីមួយទៀតគាត់ចាប់ដើមចូលទៅមើលកន្លែងanalyze បាទ analyze ទីកន្លែងថាធ្វើការវិភាគហ្នឹងណាវិភាគហ្នឹងគាត់បាត់ចាប់ដើមទៅថាខ្ញុំចុចចាប់គេគឺបាត់ករណីបាត់មានច្រើនណាជួនកាល channel មួយនោះ suspend មិនជួនកាលនេះពីច្រើនមក channel ចុចចាប់គេចាប់ suspend ទៅវិញបាទហេតុអីបានថា suspend យើងអាចមើលមុខងារច្រើនបានដាក់ក្នុងនឹងគឺអ្នកទាំងអស់គ្នាចុចលើពាក្យ sub like sub ហៅមើលពាក្យឡើងនេះ subscriber បាទបាទចុចលើ subscriber ចុះមកបាទចុចកន្លែងហ្នឹងហើយគឺយើងចាប់ផ្ដើមធ្វើការពិនិត្យឲ្យបានមែនតែនអានេះខ្ញុំយកថា7ថ្ងៃចុះណាសប្ដាហ៍នេះចុះ this week ហើយដៃបានខ្ញុំបាត់ច្រើនមែនទីហោណានេះបានឡើងទៅ6ទេបាត់អស់វិញឡើងដកអញ្ចឹងមានន័យថាឡើងបានប៉ុណ្ណឹងដល់ពេលបាត់វិញដក2បុក2ទៀតវាតម្លាក់មានន័យថាយើងបាន6សោះដល់ពេលយើងអស់6ហើយបុកអ្វីដែលយើងបានពីមុនហ្នឹងតម្លាក់អស់2ទៀតអញ្ចឹងវាទៅជា8ឃើញទេអញ្ចឹងយើងមើលថាមូលហេតុមកពីអីនេះ close account យើងអាចមើលដឹងថានេះឃើញទេអាមួយនេះមួយដែលបាត់ដោយសារអីវីដេអូឡើយ subscribe ហ្នឹងបាត់ហើយ set status ណាអ្នកខ្លះអាចដឹងថា close account ស្អីផងclock account មានន័យចឹង account នោះត្រូវបានបិទ terminate តែម្ដងបាទធ្វើការបិទទៅណា account នោះគឺគាត់បំពេញនៅគោលការណ៍របស់ YouTube ធ្វើការបិទឬគាត់ suspend បាទអញ្ចឹងឲ្យມັນប្រើពាក្យថា close នេះឃើញទេបាទ close នេះ remove of clock account ដោយសារតែ account ទាំងអស់នោះធ្វើការបិទអញ្ចឹងកុំនាំគ្នាសង្ស័យដោយគ្មានមូលដ្ឋានច្បាស់លាស់អ្នកខ្លះជួយឲ្យសង្ស័យប៉ុន្តែអត់សិក្សាជ្រាវជ្រាវទេថាមូលហេតុមកពីអីទីហោថាខ្ញុំនេះមកនៅកម្ពុជាសាប់ឡើង subscribe នៅធ្វើការឡើងរហូតដល់5តទៅចុងក្រោយបាត់អស់2អញ្ចឹងនៅសល់តែ3ទេហើយនៅក្រេខាងត្បូងនេះបាត់អស់1ហ៎
ហើយប្រទេសណាដែលបាត់ទេនេះឃើញដកនៅឥណ្ឌាអស់មួយអាសរុបទាំងអស់អស់ប្រមាណនេះ United States subscribe low អស់4ប្រទេសដែលមិនស្គាល់អស់1បាទមើលមើលអញ្ចឹងគឺយើងមើលកន្លែងហ្នឹងដឹងកន្លែង subscribe ពុយបាត់នឹងថ្ងៃទីប្រមាណគឺយើងធ្វើការដឹងទាំងអស់គ្នាអត់មាននាំគ្នាមកព្រាវគ្នាចាប់តាមរឧរទាំណានាំគ្នាធ្វើការសិក្សានេះថ្ងៃខ្លះខ្ញុំបាត់ប្រមាណនេះឃើញទេថ្ងៃ5 6 7បាទថ្ងៃនេះថ្ងៃ10ហើយនឹងវាបាត់អស់មកនេះឃើញទេមើលយើងមើលអានឹងឥឡូវឧទាហរណ៍ថាខ្ញុំមើល live time វិញសរុបទាំងអស់វិញថាតើបាត់ដោយសារអីភាគច្រើនគឺ close account គឺ channel ទាំងអស់ហ្នឹងត្រូវបាន suspend ឬក៏ terminate មកបាត់ចោលបាទអញ្ចឹងគឺយើងអាចមើលបានថាថ្ងៃខ្លះអស់ប្រមាណនេះថ្ងៃខ្លះអស់រហូតដល់ទៅនេះបាទដល់100 subscribe ជាងបាត់ច្រើនមែនទេហើយបើសិនជាយើងមើលសោះមើលទីតាំងមើលមុខងារដែលបាត់ហ្នឹងបែរសារអីនេះ close account នេះបាទ close account ហ្នឹងបាត់ channel ទាំងអស់ហ្នឹងគឺបាត់មកអស់ប្រមាណសរុបទាំងអស់នេះ subscribe សរុបទាំងអស់នេះគ្រាន់តែ close account suspend channel ដែលចុច subscribe channel របស់ខ្ញុំអស់100អស់109 channel ឃើញទេអពើមាន channel ដែលថា channel របស់គាត់ suspend បាត់អានេះ recommend មានន័យថាគាត់ video របស់យើងឬក៏ channel យើងដែល load ជីទូទៅ recommend វា load កន្លែងនេះបាទនៅពេលដែលយើងចុចមើលកន្លែងហ្នឹងចុចមើលវីដេអូទៅលើ channel របស់គេអញ្ចឹងវានឹងលោតឡើងមុខវាណាមួយនេះ relate channel recommend ណាជាការវាណាកន្លែងហ្នឹងណែនាំទៅអ្នកខ្លះគាត់ចុចតាមហ្នឹងគាត់ចុចតាមមុខវាហ្នឹងពេលខ្លះគាត់ចុចមើលវីដេអូអញ្ចឹងវាលោតតាម feed តាមវីដេអូគេហៅ relate suggestion បាទអញ្ចឹងវាលោតឡើងហ្នឹង other channel ណា other channel ហ្នឹងមានន័យថា channel របស់យើងដាក់ទៅលើ link channel ណាមួយឧទាហរណ៍ថាដាក់ទៅលើ link channel សាក់លបងបាទដែល subscribe កើនឡើងដោយសារតែចុចមកពីនងវិញបាទនេះចុចមកដោយសារអីដោយសារ subscribe official ខ្ញុំដាក់ទៅដាក់អញ្ចឹងដាក់អញ្ចឹងទៅគេមើលអាហ្នឹងគេចាប់អារម្មណ៍គេឃើញទៅគេចុច subscribe ទៀតបាទអាហ្នឹងគេហៅថាមកពីនងហើយសួរថាមកពី subscribe channel ហ្នឹងឡើងប៉ុន្មានពី channel ហ្នឹងពី channel សាក់លបងទេប៉ុន្មានរហូតដល់ទៅ400ជាងដល់ពេល sub ណាដល់ពេលបាត់អស់100ប្រមាណដោយសារឥឡូវអស់150ជាងខ្ញុំឃើញថាអស់153ណាអស់153ឡើងហើយដល់ពេល close account channel ដែល suspend អស់ឡើងប៉ុណ្ណេះហើយហ្នឹងឃើញអស់ឡើងមួយគូកនៅសល់ប្រមាណនេះហ្នឹងសល់តែ40ជាងហ្នឹងបាទគេគិតមើលបាទទៅឃើញហ៎អស់ច្រើនហ្នឹងបាទអស់តែ40អស់40ជាងហ្នឹងយើងគិតមើល50អស់នៅសល់40ជាងហើយនៅបូកនេះទៀតទៅហើយមើលទីតាំងតាប្រទេសណាអស់ច្រើនជាងគេអញ្ចឹងយើងធ្វើការសិក្សាវាច្បាស់ពយល់វាច្បាស់កំណត់នេះព្រាវគ្រាន់តែមុខងារនេះបើសិនជាអ្នកទាំងអស់គ្នាឆ្លាតដែលរលុយតាម YouTube ណាគ្រាន់តែធ្វើមុខងារនេះមួយទាំងអស់ហ្នឹងក៏ធ្វើមួយវីដេអូមួយធ្វើមួយវីដេអូឲ្យពយល់គេឲ្យក្បោះក្បាយយល់អ្វីទៅតាមសមត្ថភាពយើងអាចធ្វើបានគេមើងប់ចោលព្រោះអ្នកខ្លះអត់យល់អាហ្នឹងទេយើងគិតថានេះមួយវីដេអូយើងគិតថា1 2 3 4 5 6 7 8 9 10 6 12 13 14 15 16 17អញ្ចឹង17 18 19អ20 21គាត់នាំមកប្រើយើងអាចធ្វើបាន21វីដេអូហើយនៅមុខងារនេះទៀតមុខងារហ្នឹងស្អីគេនេះមុខងារហ្នឹងមានប្រមាណនេះទៅមើលកន្លែងហ្នឹងយើងដឹងអាដល់យើងចូលមកកន្លែង subscribe របស់យើងវិញបាទយើងចូលមកមើលកន្លែងកន្លែងទីកន្លែងធ្វើការវិភាគកន្លែង subscribeអ៊ីនធឺណិតវាហៀងយឺតហៀងយូរបាទមើលកន្លែង live time
មើលកន្លែងតាមសរុបទៅដល់ឃើញទេបាត់អស់ប្រមាណនេះឃើញទេចែនទឹក500 90ឥឡូវបោះប្រមាណនេះអញ្ចឹងនៅសល់ប៉ុណ្ណេះនៅសល់ប៉ុណ្ណេះឃើញទេគឺវាបាត់ច្រើននេះឡើងហើយតើនេះចុះឡើងចុះឡើងចុះធ្លាក់អានេះវានេះជាក្រាប់មួយប្រហាងថាយើងឡើងប៉ុន្តែបើសិនជាក្រាប់នឹងធ្លាក់ចុះមកដល់ក្រោមក៏ហោមានន័យថាយើងអស់ច្រើនពីមុនស្អត់ថេរឃើញទេយើងគាត់នៅមើល subscribe ដល់ low នេះបាត់បងទៅវិញមកម៉ានកម្ពុជាអស់ប្រមាណនេះបាទហើយនៅណារូម៉ានីមានរោទៀតមានប្រទេសរូម៉ានីទៀតនេះប៉ូឡូញឥណ្ឌាម៉ូរ៉ូកូឥណ្ឌាក៏គាត់ប៉ូឡូញក៏បានប្រមាណដែរឃើញទេហើយនៅមិចស៊ីកូកូរ៉េខាងត្បូងប៉ាគីស្ថានថៃប្រទេសណាបាត់ទៅវិញអស់ទៀតអេស្ប៉ាញ13បាត់ទៅវិញនៅសល់តែ1ទេឃើញទេដូចសារអីដូចសារ channel របស់គាត់នឹងអាចសាស្ពេឬក៏ terminate បាត់បាទនឹងខ្លោសទៅវិញពួកអីប្រើពាក្យពួកនៅក្នុងមុខងាររបស់ YouTube វាមានពាក្យមួយថា close account យល់ពាក្យថា close គឺបាត់អញ្ចឹងបើសិនជាអត់យល់យើងអាចធ្វើការសិក្សាពីវាទៅលើពាក្យ close account បានតើតើនៅ subscription ហើយវិញក៏វាបាត់ហើយវិញក៏មានពាក្យ close account អញ្ចឹងយើងធ្វើការមើលសិក្សាពីវាបានថាមកពីអីមកអីមកប្រទេសណាខ្លះ United States មិនក៏បាត់អីអញ្ចឹងណាបាទហ្នឹងគឺនាំគ្នាឥឡូវចំណុចជារួមសរុបមកវិញដើម្បីឲ្យយើងចុចទៅគេឃើញរបស់យើងយើងឃើញរបស់គេទៅវិញទៅមកគឺយើងអ្នកទាំងអស់គ្នាចុចបើកន្លែងនេះបាទចុចដកធីកនឹងចោលទៅ keep all my private my subscription private ដកចោលហើយបើកមុខងារនេះហើយចុច save បាទបាទអញ្ចឹងកន្លែងនេះគឺយើងចូលមកកាន់កន្លែង YouTube sitting YouTube player like Twitter សុយោមានសញ្ញារូបកងចាក់ហ្នឹងបាទចូលមកកន្លែងចំណឹងហើយគឺទីណាទាំងអស់គ្នាយកពាក្យថា advance មក advance ហើយឬក៏មិនបាច់ចុចនឹងក៏បានចុចលឿននេះក៏បានដែរនេះយកពាក្យ privacy ហើយដកអានេះចេញដកអាហ្នឹងចេញអញ្ចឹងធ្វើតាមក្នុង video នេះខ្ញុំបង្ហាញចុច save ប៉ុណ្្នឹងគឺការស្ដាច់បាទអត់មានអីទៀតទេអរគុណសម្រាប់ការទស្សនានៅ video នេះយើងជួបគ្នានៅ video ក្រោយៗទៀតមិនមានចម្ងល់កុំភ្លេចសួរបាយបាយ